vows to continue close cooperation with Cambodia for mine action ប្រទេសជប៉ុនបានសន្យាបន្តកិច្ចសហប្រតិបត្តិការជិតស្និទ្ធជាមួយប្រទេសកម្ពុជាសម្រាប់សកម្មភាពមីនជំរាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះយើងបន្តសិក្សាអត្ថបទកសែតមួយទៀតដែលខ្ញុំបានដកស្រង់ពីខ្មែរថែមដែរបាទ Japanese State Minister for Foreign Affairs Yoshifumi Shuichi reaffirmed the Japanese government's commitment to continuing close cooperation with Cambodia in the field of mine action. បងប្អូនមើលពាក្យបាទ reaffirm the commitment អានឹងយើងជួបច្រើនសារហើយបាទ close cooperation mine action បាទឥឡូវយើងប្រែនេះ Minister រដ្ឋមន្ត្រីបាទរដ្ឋមន្ត្រីការបរទេសបាទ Foreign Affairs ជប៉ុនYoshifumi Shuichi បានបញ្ជាក់ជាថ្មីនៅការបដិញ្ញាចិត្តរបស់រដ្ឋាភិបាលជប៉ុនក្នុងការបន្តកិច្ចសហប្រតិបត្តិការជិតស្និទ្ធជាមួយប្រទេសកម្ពុជាក្នុងវិស័យសកម្មភាពមីន in the field of mine action. The State Minister for Foreign Affairs of Japan made the remarks during a meeting with Lee Tut, Senior Minister, First Vice President of the Mine Authority and the President of the Ottawa Convention 2024 on October 17, 2024 in Lausanne, Switzerland. រដ្ឋមន្ត្រីការបរទេសជប៉ុនបានថ្លែង made the remarks បានថ្លែងនៅក្នុងកិច្ចប្រជុំមួយជាមួយឯកឧត្តមលីធុចទេសរដ្ឋមន្ត្រីអនុប្រធានទី1នៃអាជ្ញាធរមីននិងជាប្រធាននៃអនុសញ្ញាអូតាវ៉ាឆ្នាំ2024កាលពីថ្ងៃទី17ខែតុលាឆ្នាំ2024នៅក្នុងទីក្រុង Lausanne ប្រទេស Swiss បាទឥឡូវយើងបន្តទៀតបងប្អូនហើយសម្រាប់បងប្អូនដែលអត់ទាន់បាន Subscribe សូមជួយ Subscribe ផងបាទអរគុណច្រើន On the occasion of the meeting and on behalf of Prime Minister Hun Manet, Senior Minister Lee Tut praised the long-standing relations and friendship between Cambodia and Japan and thanked Japan for its important role in contributing to peace building in Cambodia and becoming a partner for development and economic growth in Cambodia. ស្ថិតនៅក្នុងឱកាសនៃកិច្ចប្រជុំនោះដែរតាំងនាមនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតឯកឧត្តមទេសរដ្ឋមន្ត្រីលីធុចបានកោតសរសើរបាទ praise កោតសរសើរឬក៏វាយតម្លៃខ្ពស់នៅទំនាក់ទំនងនិងមិត្តភាពយូរអង្វែងរវាងកម្ពុជានិងប្រទេសជប៉ុនហើយបានអរគុណជប៉ុនសម្រាប់តួនាទីដ៏សំខាន់របស់ខ្លួនក្នុងការរួមចំណែកការកសាងសន្តិភាពនៅក្នុងប្រទេសកម្ពុជាបាទ peace building ការកសាងសន្តិភាពហើយបានក្លាយជាដៃគូអភិវឌ្ឍនិងកំណើនសេដ្ឋកិច្ចនៅក្នុងប្រទេសកម្ពុជា Tut acknowledge the continued support for the mine action sector in Cambodia, which has indeed contributed to saving lives and reducing poverty in Cambodia for many years. On behalf of the government and the people of Cambodia, the senior minister requested the government of Japan to continue to further support Cambodia's efforts for mine action mission in Cambodia. ឯកឧត្តមទេសរដ្ឋមន្ត្រីលីធុចក៏បានទទួលស្គាល់នៅការគាំទ្រជាបន្តបន្ទាប់សម្រាប់ឬក៏ដល់វិស័យសកម្មភាពមីននៅក្នុងប្រទេសកម្ពុជា which has indeed contributed ដែលពិតជាបានរួមចំណែកក្នុងការជួយសង្គ្រោះជីវិត
បាទជួយសង្គ្រោះជីវិតនិងកាត់បន្ថយភាពក្រីក្រនៅក្នុងប្រទេសកម្ពុជា for many years ជាច្រើនឆ្នាំមកហើយ On behalf of the government តាំងនាមឲ្យរាជរដ្ឋាភិបាលនិងប្រជាជនកម្ពុជា The senior minister ឯកឧត្តមទេសរដ្ឋមន្ត្រីបានស្នើរដ្ឋាភិបាលជប៉ុន The government of Japan បន្តការគ្រប់គ្រងបន្ថែមទៀតទៅលើកិច្ចខិតខំប្រឹងប្រែងរបស់កម្ពុជាក្នុងបេសកកម្មសកម្មភាពមីននៅក្នុងប្រទេសកម្ពុជាបាទនឹងបងប្អូននេះជាពាក្យបាទណាបាទ on the occasion of on behalf of somebody SB នេះគឺ somebody យើងដាក់ឈ្មោះនរណាម្នាក់មកបាទ to contribute រួមចំណែកជា verb contribution ជា noun to save lives នេះជា plural បាទមិន live ទេគឺ lives ក៏ណាជា plural យើងសង្គ្រោះជីវិតច្រើន to reduce poverty នេះយ៉ាងអាន reuse ក៏បាន reduce ក៏បានបាទកាត់បន្ថយភាពក្រីក្រ mission បេសកកម្ម request ស្នើសុំបងប្អូនពាក្យថ្មីអញ្ចឹងយើងគួរតែរៀនបង្កើតប្រយោគបាទបង្កើតជាប្រយោគមកបានយើងចាំហើយចេះប្រើពាក្យនឹងតែម្ដងអូខេឥឡូវយើងបន្តទៀតបងប្អូន At the same time, on behalf of Cambodia, as the chair of the Ottawa Convention, Lee Thuc highlighted the close cooperation between Japan and other state parties to promote the achievement of the goals of Ottawa Convention and efforts for the success of the fifth review meeting of the convention, which Cambodia will host in November 2024. At the same time បាទជាមួយគ្នានេះដែរតាំងនាមឲ្យប្រទេសកម្ពុជាជាប្រធានអនុសញ្ញាអូតាវ៉ាអាដាមទេសរដ្ឋមន្ត្រីលីធុចបានគូសបញ្ជាក់ពីកិច្ចសហប្រតិបត្តិការជិតស្និទ្ធរវាងជប៉ុនហើយនិងរដ្ឋភាគីដទៃទៀតដើម្បីជំរុញឲ្យសម្រេចបាននៅគោលដៅរបស់អនុសញ្ញាអូតាវ៉ាហើយនឹងកិច្ចខិតខំប្រឹងប្រែងដើម្បីជោគជ័យនៃកិច្ចប្រជុំត្រួតពិនិត្យឡើងវិញលើកទី5របស់អនុសញ្ញាដែលកម្ពុជានឹងធ្វើជាម្ចាស់ផ្ទះនៅក្នុងខែវិច្ឆិកាឆ្នាំ2024 The Japanese State Minister for Foreign Affairs reaffirmed Japanese long-standing friendship with Cambodia and praised Cambodia for becoming a professional leader in the field of mine action, as well as acknowledging Cambodia's effort and contribution to the chairmanship of the 2024 Ottawa Convention. The government of Japan has reaffirmed its commitment to continue close cooperation with Cambodia in the field of mine action. រដ្ឋមន្ត្រីការបរទេសជប៉ុនក៏បានអះអាងសារជាថ្មីនៅមិត្តភាពយូរអង្វែងរបស់ជប៉ុនជាមួយនឹងប្រទេសកម្ពុជាហើយបានវាតម្លៃខ្ពស់នឹងកោតសរសើរកម្ពុជាដែលបានក្លាយជាមេដឹកនាំជំនាញក្នុងវិស័យសកម្មភាពមីន as well as acknowledging Cambodia's efforts and contribution to the chairmanship of the 2024 Ottawa Convention ព្រមទាំងការទទួលស្គាល់កិច្ចខិតខំប្រឹងប្រែងនិងការរួមចំណែករបស់កម្ពុជាក្នុងភាពជាប្រធាននៃអនុសញ្ញាអូតាវ៉ាឆ្នាំ2024រដ្ឋាភិបាលជប៉ុនបានអះអាងសារជាថ្មីនៅការបញ្ញាចិត្តរបស់ខ្លួនក្នុងការបន្តកិច្ចសហប្រតិបត្តិការដ៏ជិតស្និទ្ធជាមួយប្រទេសកម្ពុជាក្នុងវិស័យសកម្មភាពមីន